បាទសួស្តីបងប្អូនស្អាតទេបាទបងប្អូនទេមើលស្អីគេបាទយន់នេះគេនេះបើតាមខ្ញុំដឹងគឺយន់មណ្ឌលពេជ្របាទកាក់ខ្ញុំជឿមកពីគេដែរទេបាទកាក់យន់មុនអគុំស្អីនេះខ្ញុំមិនដឹងទេគាត់ថានៅខាងនេះដល់ខ្ញុំស្រឡាញ់គឺលបអើសួងកាក់នេះបតោងខ្លះគឺមានគេធ្វើអានេះស្រាប់អានេះខ្ញុំអត់មានដឹងធ្វើម៉េចទេខ្ញុំអត់បានស្រោបខ្ញុំយកខ្សែស្ប៉នមកខ្ញុំគៀបឲ្យជាប់ចឹងទៅខ្ញុំផ្សារសណោជុំវិលនេះ1 2 3 4ចឹងទៅມັນហត់អស់លុយផងតកាប់មួយមកយកខ្សែស្ប៉នមកខ្សែស្ប៉នខ្សែភ្លើងហ្នឹងគៀបចឹងទៅគៀបចឹងទៅយើងធ្វើបតោងពាក់ខ្លួនឯងបានហើយរូបលៅសួងនេះបងប្អូនចង់យកទៅប្រសិទ្ធីក៏បានដោយសារមានយន់នៅខាងក្រោយនេះរូបលោកអ៊ូសច្ចាំងយើងនោះលោកអ៊ូសួងខ្ញុំធ្លាប់មាននិស័យធ្លាប់អាហារបងប្អូនម្ដងយកសពតែខ្ញុំឲ្យក្មួយគាត់មើលគាត់ឃើញអញ្ចឹងមែនហ្នឹងបងឃើញលោកស្លៀកក្រងស្បង់ពណ៌ដូចលោកអញ្ចឹងហើយក្មេងវាដែរតែចេះដឹងអីវាដែរឃើញពីមុនមកអត់ផងទៅវានិយាយមកត្រូវដូចតែវាយើងដោយអ្វីដែលយើងដឹងអញ្ចឹងណាបាទហើយអ្វីដែលពិសេសគឺសួរទៅបាទយើងចាស់ធម្មតាក្មេងយើងបរៀនវិជាបារមីគេអាចមើលឃើញស្ដាប់ឮអញ្ចឹងយើងបរៀនអីគេចេះអញ្ចឹងទៅយើងអាចពឹងក្មេងបានហើយវាសួរសុខទុក្ខជួបលោកឪសួងផ្ដាល់ហ្មងឃើញលោកដូចជាអគុយលោកគង់នៅក្នុងប្រាសាទមួយតឯងអញ្ចឹងណាតែមិនដឹងថាលោកមានគ្នាគ្នាបាក់ក្រុមលោកទៀតផ្សេងក៏យើងមិនដឹងគាត់ថាឃើញលោកគង់នៅម្អងឯងសួរស្ដីលោកលោកថាសុខសប្បាយអីណាយើងសុំពរជ័យពីលោកអញ្ចឹងទៅហើយសួរថាលោកឃើញណាឃើញខ្ញុំណាតែយើងខំបន់លោកអញ្ចឹងលោកថាឃើញយើងសុំពរជ័យពីលោកអញ្ចឹងណាយើងមានសុំអីច្រើនទេលោកលន់អីទេគាត់ថាសុំឲ្យលោកថែរក្សាកូនចៅអានសុខសប្បាយបារមីលោកអ៊ូសួងសច្ចាំងលោកអ៊ូសួងលោកថែរក្សាកូនចៅគ្រប់តែគ្នាហ្នឹងតែយើងមាននិស័យបាយបន់លោកឲ្យជួយទៅលោកអាណិតលោកជួយលោកថែរក្សាយើងហើយបាទនេះរក្សាខ្ញុំមានអបនិស័យធ្លាប់សបិនឃើញលោកអ៊ូសួងមកបិណ្ឌបាតម្ដងហ្នឹងមាន2អង្គជាលក្ខណៈស្លៀកពាក់សទេលោកអ៊ូសួងការលោកសក្កត់លោកពាក់ស្បង់ស្លៀកក្រងស្បង់តែទៀតពេលលោកគឺជាសច្ចាំងទេការខ្ញុំសបិនឃើញហ្នឹងគឺលោកស្លៀកពាក់សមួយអង្គទៀតអត់ស្គាល់ទេអត់ដឹងទេលោកដាក់ហួរបន្តិចទៅក៏មួយអង្គទៀតហ្នឹងគឺលោកអ៊ូសួងនឹងឯងលោកចូលមកបានបាទខ្ញុំថាក្នុងអារម្មណ៍ឯងលោកបាននិយាយផ្ទាល់មាត់ឯងគាត់នឹងថាលោកថា100ដុល្លារហ្នឹង80រៀលហ្នឹង80ដុល្លារហ្នឹងចូលថ្លៃកសាង10រៀលហ្នឹងថ្លៃចាក់សាក់10រៀលទៀតថ្លៃផ្សេងផ្សេងអញ្ចឹងណាខ្ញុំភ្ញាក់ឡើងព្រឹតមុននឹងខ្ញុំទៅសອບហ្នឹងកាលខ្ញុំលឺគេផ្សាយមើលតាម YouTube អីហ្នឹងតដឹងអំពីប្រវត្តិលោកអ៊ូសួងល្បីល្បាញជាទេវតាដើរដីសម្បិតស្ដេចថៃក៏គោរពនិងកោតសរសើរលោកគោរពលោកអញ្ចឹងណាថប់ជាបាលរបស់ត្រីស្ដេចជាពីរកកាយសាហាវអញ្ចឹងទៅគេគោរពនឹងឯលោកជាទេវតាដល់ដីពុញបោវិសាសខ្មែរយើងសច្ចាំងខ្មែរយើងបាទចេះចំទៅខ្ញុំក៏លឺអញ្ចឹងមានអារម្មណ៍ថាយើងវាអត់មានសំណាងបានជួបលោកផ្ទាល់តែបានជួបក្នុងយុសបក៏មាននិស័យក៏ជាឱកាសនឹងខ្ញុំមកពាក់ទៅគឺលោកឪសច្ចាំងលោកឪសួងយើងហ្នឹងបាទហើយខ្ញុំធ្វើចេះបងប្អូនកាក់ខ្ញុំសូមនិយាយប្រាប់បងប្អូនត្រង់ចុះតម្លៃมันលើសពី100បាទទេខ្ញុំមិនបាច់និយាយតម្លៃប៉ាត់ប្រកាសទេហើយលោកបងប្អូនខ្លះគាត់លក់តើអត់បានចំណេញតែបងប្អូនខ្លះគាត់លក់គាត់ជាវកាក់ណឲ្យគេវាថ្លៃហួសហេតុពេកលេងសិតតែ100,000អីតម្លៃ25ដុល្លារ20ដុល្លារអីវាអត់សមតម្លៃមែនតេនមិនដល់100បាទហ្នឹង
ហើយយើងយកមកលក់ហួសហេតុធ្វើឲ្យប្រជាជនដែលគាត់ស្រឡាញ់គាត់គ្រប់លើឪសួងគាត់មាននិស័យហ្នឹងគាត់រីរ៉េចថ្លៃពេកអញ្ចឹងអញ្ចឹងអាដែរអាដែរយករូបថតរូបយកមកដាក់ក្នុងសុំបតោងកកពាក់បានដូចគ្នាចាំបាច់តែស្ពន់នេះបើយើងលេងសារតម្លៃយ៉ាងចឹងខ្ញុំឃើញបងប្អូនយើងលក់ជាវត្ថុស័ក្តិសិទ្ធថ្លៃថ្លៃណាស់មួយគុណក្នុង10មួយគុណក្នុង5អីតិចពេកផងលេសសារ10 20ហ្នឹងងាប់ហើយហើយយើងជឿម្លឹងម្លឹងមិនអានេះបំផ្លាញជំនឿដែរហ្នឹងយើងគិតតែពីបញ្ចោចលុយហ្នឹងវាក្រាស់ក្រើលពេកដូចអត់សមយើងបំផ្លាញទឹកចិត្តរបស់បងប្អូនអ្នកខត់ខំជឿដល់ពេលគេឈប់ទិញទៅស្ញាញ់ឲ្យយើងលក់ទៅដាច់ប្រមាណគេទិញយើងហ្នឹងគេផ្សព្វផ្សាយយើងណាអូណែខ្ញុំទិញកន្លែងនេះកន្លែងនេះគេណែនាំភ្ញៀវ2 3 4 10បន្តទៀតបើយើងទៅមួយកាប់មកបថៅទៅបានតែម្នាក់ហ្នឹងគេឈប់ប្រាប់ឯងគេឈប់ណែនាំឯងណែស្ញាញ់ឯងគេឲ្យលក់ទៅអត់បានសៀងហូបទេមើលកាលនេះគាត់ដាក់កង្ហាញបងប្អូនប៉ុណ្ណឹងឯងបាទទៅតោងនឹងតម្លៃទៅតោងនឹងការស្រោបខ្ញុំធ្វើខ្លួនឯងនេះខ្សែស្ពាន់មកខ្ញុំគៀបឲ្យជាប់ចឹងទៅអានេះយើងចង់វត្តមកក្រោមឲ្យយកសណរុំក៏បានតែនេះខ្ញុំចាំច្រឡំមូលខាងលើនេះបាទក៏ដាក់អញ្ចឹងទៅបាទស្អាតទេបងប្អូនប៉ុណ្ណេះអាចបតោងកកពាក់បានហើយបាទអរគុណលោកអ៊ូសួងឲ្យថែសាកូនចៅបានសុខសប្បាយបាទ